ប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះវិសាលសុវតីដែលជាតំណាងឲ្យក្រុមហ៊ុន The Taste KD ហាងនំបង្អែមខ្មែរសម្រាប់ហាងរបស់យើងខ្ញុំគឺបានដំណើរការរយៈពេល3ឆ្នាំជាងមកហើយហើយមកទល់ពេលនេះគឺយើងមានពីរសាខាដែលសាខាធំនៅខាងទួលទំពូងនិងសាខាបន្តគឺនៅជ្រោយចង្វាផ្លូវ 6A។ ជម្រាបសួរខ្ញុំបាទឈ្មោះហៃមិនីតំណាងឲ្យ Cataground Coffee and Eatery សម្រាប់ហាងរបស់យើងបើកដំណើរការចាប់ពីឆ្នាំ2023រហូតដល់សប្តាហ៍ថ្ងៃមាន5សាខា។ ជំរាបសួរខ្ញុំឈ្មោះឈុនច័ន្ទសុផលជាអ្នកគ្រប់គ្រងទូទៅនៃភោជនីយដ្ឋានតាសេតសាខាសែនសុខនិយាយអំពីប្រវត្តិភោជនីយដ្ឋានតាសេតបានបើកដំណើរការអស់រយៈពេល20ឆ្នាំជាងមកហើយវិវត្តខ្លួនពីតូបអាហារមួយមកជាភោជនីយដ្ឋានដែលមានស្តង់ដារដូចបច្ចុប្បន្ននេះ។ អមុននឹងពេលពួកខ្ញុំបានប្រើប្រាស់នៅ app Durian X គឺខ្ញុំជួបផលលំបាកដូចជាពេលខ្លះទទួលបានការកម្ម៉ង់អីមួយពីណាមួយមកគឺយើងទទួលបាននៅព័ត៌មានអត់សូវច្បាស់លាស់ក៏ដូចជាពេលមានបញ្ហាអីមួយគឺអត់មានទទួលបានដំណោះស្រាយអ្វីមួយឡើយបន្ទាប់ពីពួកខ្ញុំបានប្រើប្រាស់សេវាកម្ម Durian X ក៏ដូចជាបានស្គាល់នៅ app Durian X ហ្នឹងមកគឺទទួលបានផលប្រសើរជាងមុនច្រើនមែនតើតកតងនឹងការកម្ម៉ង់នំតាម app គឺថាមានភាពងាយស្រួលក៏ដូចជាមានព័ត៌មានច្បាស់លាស់ជាងមុនហើយមួយវិញទៀតតកតងនឹងការដឹកជញ្ជូនគឺគ្រាន់តែមាន map គោលដៅទីតាំងរបស់ភ្ញៀវគឺគ្រាន់ដាក់ចូលក្នុង app Durian X ហ្នឹងគឺទៅដល់ទីតាំងភ្ញៀវហើយនឹងទាន់ពេលវេលាបានល្អមែនតើសម្រាប់ក្រុមការងារ Durian X វិញគឺពួកខ្ញុំពិតជាកោតសរសើរគាត់មែនតើមិនថាពេលពួកខ្ញុំដាក់ទីតាំងខុសឬក៏ដាក់លេខទូរស័ព្ទភ្ញៀវខុសឬក៏ម៉ោងពេលវេលារបស់ភ្ញៀវអត់ច្បាស់លាស់ណាមួយគឺពួកគាត់តែងតែជួយដោះស្រាយបញ្ហាពួកខ្ញុំភ្លាមភ្លាមហើយដូចជា app មានបញ្ហាឬក៏អីមួយហ្នឹងចឹងគឺគាត់ចុះមកដល់ហាងដើម្បីបង្រៀនពួកខ្ញុំផ្ទាល់ហ្មង។ សម្រាប់ហាងរបស់យើងជួបផលលំបាកតិចតួចដូចជាការកម្ម៉ង់មិនច្បាស់លាស់និងការដឹកជញ្ជូនយឺតយ៉ាវបន្ទាប់ពីយើងបានសហការជាមួយ app Durian X រួចមកយើងមានភាពងាយស្រួលដូចជាការបញ្ជាទិញច្បាស់លាស់ការដឹកជញ្ជូនរហ័សទាន់ចិត្តនិងកំណើនអតិថិជន order កើនឡើង។ បាននិយាយអំពីរយៈពេលមុននឹងហាងស្គាល់កម្មវិធី Durian X ដំណើរការអាជីវកម្មក៏មានឧបសគ្គមួយចំនួនផងដែរបញ្ហាដែលប្រឈមសំខាន់ជាងគេនោះគឺតាក់ទងទៅនឹងការទទួលការកម្ម៉ង់ជារឿយៗមានការភ័ន្តច្រឡំនិងបង្កើតជាភាពយឺតយ៉ាវនៅក្នុងការរៀបចំម្ហូបជូនអតិថិជន បន្ទាប់ពីមានការសហការជាមួយនឹង Durian X មកឃើញថាប្រសិទ្ធភាពនៃការទទួលការកម្ម៉ង់ពីអតិថិជនមានភាពល្អប្រសើរជាងមុនដោយសារតែកម្មវិធីរៀបចំឡើងផ្ដល់នៅភាពងាយស្រួលនៅក្នុងការផ្ដល់ព័ត៌មានមកកាន់អ្នកទទួលការកម្ម៉ង់ក៏ដូចជាចុងភៅគាត់អាចទទួលបានព័ត៌មានបានឆាប់រហ័សនិងអាចចាប់ផ្ដើមរៀបចំម្ហូបជូនភ្ញៀវបានលឿនផងដែរនៅពេលដែលហាងមានបញ្ហាបច្ចេកទេសឬក៏មានការផ្លាស់ប្ដូរព័ត៌មានមុខម្ហូបក្រុមការងារតែងតែនៅក្បែរនិងចុះមកជួយភ្លាមៗប្រកបដោយការទទួលខុសត្រូវនិងភាពរួសរាយកក់ក្ដៅបំផុត។ ក្នុងនាមខ្ញុំជាអ្នកតំណាងឲ្យ The Taste KD ហាងនំបង្អែមខ្មែរគឺពួកខ្ញុំពិតជាមានមោទនភាពក៏ដូចជាកោតសរសើរ app Durian X ដែលបានបង្កើតឡើងដោយស្នាក់ខ្មែរហើយពួកខ្ញុំក៏នៅតែបន្តការប្រើប្រាស់ក៏ដូចជាប្រើនៅសេវាកម្ម Durian X ដែរហើយក៏សូមជូនពរ app Durian X ឲ្យជួបដៃគូសហការកាន់តែច្រើនក៏ដូចជាដំណើរការទៅយ៉ាងរលូនអរគុណច្រើន។ ហើយការគ្រប់គ្រង app នេះគឺជាការលើកស្ទួយសេដ្ឋកិច្ចជាតិនិងស្នាដៃរបស់ខ្មែរដូចគ្នាសូមជូនពរ Durian X កាន់តែជោគជ័យនិងរីកចម្រើន។ ក្នុងនាមជាអាជីវកម្មក្នុងស្រុកខ្ញុំពិតជាមានមោទនភាពនិងសេចក្តីរំភើបយ៉ាងខ្លាំងដែលឃើញស្នាដៃខ្មែរអាចបង្កើតប្រព័ន្ធគ្រប់គ្រងមួយដែលមានលក្ខណៈស្តង់ដារការប្រើប្រាស់ Durian X គឺជាការចូលរួមគ្រប់គ្រងជួយដល់សេដ្ឋកិច្ចក្នុងស្រុកនិងជួយគ្រប់គ្រងដល់ស្នាដៃខ្មែរហើយនឹងជូនពរដល់កម្មវិធីឲ្យមានការគ្រប់គ្រងពីសំណាក់អតិថិជនកាន់តែច្រើនឡើង។